กษตรกรยังมีสังคมหายรีรัฐพิบาลสำหรับบรรจงตนบรรทายดับเลียนดอลลาร์สำหรับการโปรโมทติงสรในกัมพูชีTNM ទូរទស្សន៍ online នៅបូគីនៅកម្ពុជារាជរដ្ឋាភិបាលកម្ពុជាតាមរយៈធនាគារអភិវឌ្ឍជនបទនិងកសិកម្មដែលជាធនាគាររបស់រដ្ឋបានប្រកាសពីការបញ្ចេញទុនបន្ថែមចំនួន10លានដុល្លារអាមេរិកសម្រាប់ការប្រមូលទិញស្រូវនៅកម្ពុជានេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ធនាគារអភិវឌ្ឍជនបទនិងកសិកម្មស្ដីពីការផ្ដល់ថវិកាបន្ថែមសម្រាប់ការប្រមូលទិញស្រូវនៅកម្ពុជាសេចក្តីប្រកាសព័ត៌មានបានឲ្យដឹងថាដើម្បីជំរុញការប្រមូលទិញស្រូវនិងជួយរក្សាស្ថិរភាពតម្លៃស្រូវជូនប្រជាកសិកររាជរដ្ឋាភិបាលកម្ពុជាដែលមានក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាសេនាធិការបានគិតគូរយ៉ាងយកចិត្តទុកដាក់ខ្ពស់និងបានសម្រេចផ្តល់ថវិកាបន្ថែមចំនួន10លានដុល្លារអាមេរិកលើមូលនិធិសម្រាប់ទិញស្រូវចំនួន83លានដុល្លារអាមេរិកតាមរយៈធនាគារអភិវឌ្ឍជនបទនិងកសិកម្មសម្រាប់គ្រប់គ្រងដល់រោងម៉ាស៊ីនកិនស្រូវនិងក្រុមហ៊ុនកែច្នៃនាំចេញអង្ករក្នុងការប្រមូលទិញស្រូវពីប្រជាកសិករតាមតម្លៃសមស្របជៀសវាងការទិញទម្លាក់ថ្លៃពីឈ្មួញខលខូចមួយចំនួនសូមបញ្ជាក់ថាក្នុងរយៈពេលប៉ុន្មានថ្ងៃនេះតម្លៃស្រូវមានការប្រែប្រួលទៅតាមបណ្ដាខេត្តផលិតស្រូវមួយចំនួនពិសេសខេត្តបាត់ដំបងនិងខេត្តបន្ទាយមានជ័យដែលបណ្ដាលមកពីរដូវប្រមូលផលធំហើយមានការច្រូតកាត់ព្រមគ្នាជាហេតុធ្វើឲ្យបរិមាណស្រូវដែលត្រូវលក់មានចំនួនច្រើនក្នុងពេលតែមួយធ្វើឲ្យរោងម៉ាស៊ីនកិនស្រូវពុំអាចប្រមូលទិញស្រូវទាំងអស់នោះបានដែលនាំឲ្យតម្លៃស្រូវមានការប្រែប្រួលធ្លាក់ចុះបើធៀបទៅនឹងដើមរដូវហេតុដូចនេះធនាគារអភិវឌ្ឍជនបទនិងកសិកម្មសូមអំពាវនាវឲ្យប្រជាកសិករតាមតំបន់ដែលច្រូតប្រមូលផលស្រូវសូមដាក់កម្មវិធីច្រូតកាត់ជាមួយរោងម៉ាស៊ីនកិនស្រូវនៅក្នុងតំបន់របស់ខ្លួនដើម្បីជៀសវាងការប្រមូលទិញផលក្នុងពេលតែមួយព្រមគ្នាដែលអាចបណ្ដាលឲ្យមានការបង្អាក់ថ្លៃស្រូវជាតិក្នុងឱកាសនេះផងដែរធនាគារអភិវឌ្ឍជនបទនិងកសិកម្មសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសមាជិកសហព័ន្ធស្រូវអង្ករកម្ពុជាដែលបានជួយទិញស្រូវពីប្រជាកសិករក្នុងតម្លៃសមរម្យពេលកន្លងមកនិងជួយទិញបន្តទៀតសរុបកុំព្យូទ័រមានលក់កុំព្យូទ័រគ្រប់ប្រភេទថ្មីនិងមួយទឹក laptop desktop all in one printer ហើយនិងសម្ភារៈកុំព្យូទ័រគ្រប់ប្រភេទជាមួយនឹងសេវាកម្មជួសជុលទំនាក់ទំនង092និង093 97 97 08